សូមជម្រាបសួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូបង្រៀនស្ដីពីការប្រើប្រាស់ software Dialux Evo ថ្នាក់ដំបូងវីដេអូបង្រៀនថ្ងៃនេះយើងនឹងបង្ហាញពីរបៀបនៃការ import file DWG file ចូលទៅក្នុង software Dialux Evo ជាដំបូងយើងមាន DWG file គឺជា simple building ដែលជាវិឡា2ជាន់ដូចបង្ហាញនៅក្នុងទាំង AutoCAD អញ្ចឹង file DWG file មុននឹង import ចូលនៅក្នុង Dialux Evo យើងត្រូវធ្វើការរៀបចំវាឲ្យបានសមស្របដើម្បីងាយស្រួលក្នុងការគូសប្លង់នៅក្នុង software Dialux Evo នេះគឺជា file ground floor plan ដែលយើងបានរៀបចំដោយ merge layer ទៅជា layer តែមួយហើយប្រើប្រាស់ color លេខ 8 ជាដំបូងមុននឹង import file DWG ចូលនៅក្នុង software Dialux Evo យើងត្រូវកំណត់ប្លង់ឬក៏ DWG file យើងឲ្យស្ថិតនៅក្នុង coordinate x0 y0 ជាចំណុចចាប់ផ្ដើមអញ្ចឹងដើម្បីកំណត់ប្លង់យើងទៅក្នុង coordinate x0 y0 គ្នាយើងទាំងអស់គ្នាអាច select ទៅលើ coordinate x y នៅក្នុង software AutoCAD ដោយចុចនៅលើចំណុចដែលមានរាងជាការ៉េហើយ move វាទៅដាក់ចំណុចជ្រុងណាមួយនៅលើប្លង់របស់យើងបន្ទាប់ពីកំណត់ប្លង់ត្រូវចំណុចចាប់ផ្ដើម coordinate x0 y0 រួចហើយអ្វីដែលយើងត្រូវធ្វើបន្តទៀតនោះគឺយើងត្រូវ check នៅប្រវែង dimension ថាតើប្លង់ដែលគេបានគូនេះតើគេប្រើ unit ជាអ្វីចឹងយើងអាចប្រើ unit length ឬក៏ dimension ណាមួយមក check មើល unit length នៅក្នុងចំណុចណាមួយឧទាហរណ៍យើង check មើលនៅក្នុងប្រវែងទ្វារនេះមួយជាធម្មតាប្រវែងទ្វារជាទូទៅចន្លោះពី 0.7 ម៉ែត្រទៅ 0.9 ម៉ែត្រជាទូទៅអញ្ចឹងយើង check មើលនៅក្នុងប្រវែងនេះមួយតើទ្វារដែលគេប្រើប្រាស់នេះប្រវែងប៉ុន្មានតើຂະຫນាតនោះគឺជាអ្វីដូចដែលយើងបានវាស់ឃើញទ្វារនេះគឺវាស់ឃើញ 810 ជាតម្លៃលេខ 810 នេះគឺមានន័យថាស្មើនឹង 810 ឯកតាដែលគិតជាមីលីម៉ែត្រហើយដូច្នេះហើយក្នុងនេះមានន័យថាប្លង់របស់យើងຂະຫນាតឬក៏ឯកតារបស់គេត្រូវបានគិតជាមីលីម៉ែត្រហើយដូច្នេះហើយយើងត្រូវកំណត់ unit អញ្ចឹងចូលនៅក្នុង drawing unit យើងកំណត់ insertion scale ទៅជាមីលីម៉ែត្រយើងកំណត់ជាមីលីម៉ែត្រដើម្បីឲ្យ insertion scale ត្រូវជាមួយនឹង unit scale ដែលបានកំណត់នៅក្នុងប្លង់បន្តមកទៀតយើងចុច OK បន្ទាប់ពីកំណត់ insertion scale នៅក្នុង unit ហើយ check នៅ unit length យើងដែលបានប្រើប្រាស់នៅក្នុងប្លង់ថាត្រូវគ្នាហើយយើងអាច save file នោះណាដើម្បីយកទៅ import ចូលនៅក្នុង software Dialux Evo ក្រោយពី save រួចរាល់ហើយគ្នាយើងអាច import file នេះចូលនៅក្នុង software Dialux Evo ដោយយើងមិនចាំបាច់បិទនៅ AutoCAD file នេះក៏បានដែរអញ្ចឹងយើងចូលនៅក្នុង software Dialux យើងអាចចូលនៅក្នុង import plan បន្តមកទៀតយើង browse ទៅរក file ដែលយើងបាន save មិញដែលខ្ញុំបាន save នៅ desktop ដាក់នៅក្នុង folder tutorial project ឈ្មោះវាថា ground floor អញ្ចឹងចុចនៅលើ ground floor ឬក៏ file gf ដែលជា .dwg file បន្តមកទៀតចុច open បន្ទាប់ពី open វានឹង loading file ចូលនៅក្នុង software Dialux Evo នៅពេលដែល file ត្រូវបាន import ចូលនៅក្នុង software Dialux Evo វានឹងបង្ហាញដូចនៅក្នុងប្លង់របស់យើងចំណុចបន្តទៀតយើងនៅកំណត់នៅ configuration ចំនួននៅពេលនេះនៅក្នុងនេះវា load message ឲ្យយើង configuration ទី1 origin and rotation
មានន័យថាតើយើងត្រូវកំណត់ file យើងឲ្យនៅ original direction ឬក៏យើងត្រូវការ rotation ដោយយើង drawing នៅ origin ហើយនឹង x axis អញ្ចឹងមានថាយើងអាចយក cursor យើងមកចុចគូសនៅចំណុច original ដោយកំណត់នៅ axis x នៅតាមទិសដៅណាមួយបើសិនបើយើងកំណត់ទិសដៅ axis នៅតាមទិសដៅសញ្ញាព្រួយណាមួយនោះប្លង់របស់យើងវានឹង rotation ទៅតាមទិសដៅសញ្ញាព្រួយដែលយើងបានកំណត់ប៉ុន្តែក្នុងលក្ខខណ្ឌនេះយើងមិនត្រូវការកំណត់ rotation ប្លង់របស់យើងទេយើងចង់បានប្លង់យើងស្ថិតនៅក្នុងលក្ខខណ្ឌ original ដូចនៅក្នុង AutoCAD file ហើយដូច្នេះហើយយើងកំណត់យក axis coordinate x មកតាមទិសដៅស្របនឹងបន្ទាត់របស់យើងដែលយើងបានកំណត់ក្រោយពីកំណត់នៅ axis x y រួចហើយអ្វីដែលត្រូវធ្វើបន្តទៀតគឺគេតម្រូវឲ្យយើងកំណត់នៅ unit select unit ដោយថាតែ unit ដែលយើងបានកំណត់នៅក្នុង AutoCAD មុននេះបន្តិចគឺ file របស់យើងគឺ unit វាជា mm ហើយដូច្នេះនៅក្នុង Dialux Evo ការកំណត់ unit ធ្វើម៉េចឲ្យត្រូវគ្នាជាមួយនឹង inserted scale unit ដែលកំណត់នៅក្នុង AutoCAD អញ្ចឹងយើងកំណត់យក millimeter ដូចគ្នាអូខេបន្ទាប់ពីកំណត់ millimeter ការងារបន្តទៀតគឺយើងត្រូវ check មើល length ដើម្បី confirm unit ដែលយើងបានជ្រើសរើសនេះត្រូវត្រឹមត្រូវជាមួយនឹង unit length របស់ប្លង់ដែរឬទេអញ្ចឹងហើយដូច្នេះហើយយើងអាច check មើលនៅប្រវែងទ្វារនេះមួយដោយយើងវាស់នៅក្នុង AutoCAD មិញគឺស្មើនឹង 810 mm ឬស្មើចូល 0.81 m ហើយដូច្នេះយើងសាកវាស់មើលបញ្ជាក់អូខេនៅលើនេះប្រវែងបានបញ្ជាក់ថាស្មើ 0.81 m អញ្ចឹងមានន័យថា unit ដែលយើងបានកំណត់គឺត្រឹមត្រូវជាមួយនឹងប្រវែង unit ដែលមាននៅលើប្លង់ដែលយើងបាន import ចូលបន្តមកទៀតយើងចុច finish បន្ទាប់ពី finish វានឹងលោតទាំង interface បែបនេះមានថាការងារដែលយើងធ្វើគឺធ្វើនៅក្នុង construction នៅពេលដែលយើង import plane គឺនៅក្នុង plane នៅក្នុង plane នេះយើងអាច loading new plane យើងអាច replace new plane replace plane ថ្មីកន្លែងនេះវាបាន preview បង្ហាញប្លង់ដែលយើងបាន upload មិញឬក៏ import មិញឈ្មោះវាគឺ GF unit ដែលយើងបានកំណត់គឺ mm បន្តមកទៀតយើងត្រូវ tick កន្លែង show 2D project in 3D window គោលដៅកន្លែងនេះមានន័យថាខណៈពេលខ្លះនោះប្លង់របស់យើងគឺវាអត់ស្ថិតនៅក្នុង coordinate x zone z zone ទេអញ្ចឹងយើងត្រូវ tick វាដើម្បីឲ្យវារត់នៅលើប្លង់បាត 2D project មានថាក្នុង coordinate z ស្មើ0យើងត្រូវ tick វាដើម្បីឲ្យប្លង់យើងធ្លាក់មករកប្លង់បាតបន្តមកទៀតយើងមានកន្លែងនេះគឺ move plane ប៉ុន្តែក្នុងករណីយើង import ប្លង់តែមួយដូចជាមិនមានអីត្រូវ move ទេណាតែបើយើង import ប្លង់ចូល2មានថាយើងអាចកំណត់ប្លង់ជាន់ទី1ជាន់ទី2យើង move វាដើម្បីឲ្យវា fit គ្នាខាងក្រោមនេះគឺជា layer ចេះដោយសារតែ layer នេះត្រូវបានយើងកំណត់ក្នុង AutoCAD វាមានតែ3 layer ទេហើយក្នុង layer នេះគឺយើងអាចផ្លាស់ប្ដូរ layer color ដូចក្នុង AutoCAD ដែរណាយើងអាចផ្លាស់ប្ដូរបានកែបានដូចគ្នាប៉ុន្តែដូចជាមិនចាំបាច់ក្នុងការផ្លាស់ប្ដូរយើងមិនចាំបាច់កែក៏បានប៉ុន្តែបើគ្នាយើងចង់ធ្វើការផ្លាស់ប្ដូរយើងអាចកែប្រែក្នុងនេះបានណាផ្លាស់ប្ដូរ layer នៅក្នុង Dialux Evo តែសម្រាប់ខ្ញុំគិតវាមិនមានជាប្រយោជន៍អីដើម្បីធ្វើការផ្លាស់ប្ដូរទេបន្តមកទៀតកន្លែងនេះគឺជាចំណុចដែលយើងប្រើប្រាស់ដើម្បី display ឬក៏ hidden plane អញ្ចឹងបើសិនបើយើង tick វាចុចលើវាពេលនោះវានឹង disable ឬក៏ hidden DWG file បើសិនបើយើងចុចវាពេលនោះវានឹង show DWG file ឬក៏យើងចុចសញ្ញាព្រួយចុះក្រោមនេះយើងអាច tick វា tick ស្មើនឹង display .tick ស្មើនឹង hidden ក្នុងករណីនេះយើងអាច show ជា 3D project ណា show ជា 3D project ដល់ពេលជា show ជា 3D project ប្លង់យើងនឹងចេញបែបនេះដោយសារតែប្លង់របស់យើងគឺជា 2D project ណា 2D project ខណៈពេលខ្លះគឺយើងមានបញ្ហាមួយគឺនៅពេលដែល show ជា 3D project គឺយើងមានបញ្ហាមួយគឺបាត់អត់ឃើញប្លង់ DWG file បញ្ហានោះគឺស្ថិតនៅត្រង់នេះយើងបានចុចនៅកន្លែង hidden plane អញ្ចឹងយើង tick លើកន្លែង play display plane នេះមកពេលនោះវានឹង show plane ជា 2D project អូខេ
សម្រាប់វីដេអូទាក់ទងជាមួយការ import plain DWG file ចូលនៅក្នុង Dialux Evo គឺមានតែប៉ុណ្ណឹងសូមអរគុណ